ូប្រដាល់លោកអេភូថងនិងអ្នកប្រដាល់ពីររូបវិភាគពីជំនួបរវាងបឺតសង្ឃឹមនិងអេលីតសាន់ថាអាចនឹងមានភាពតានតឹងព្រោះអ្នកទាំងពីរសិតសឹងតែល្អមិនអាចប្រហែលបាននោះទេខណៈភាគរយឈ្នះគឺបឺតសង្ឃឹមមានប្រៀបជាងថ្លែងប្រាប់ SBM News នៅរសៀលថ្ងៃទី17ខែកុម្ភៈនេះគ្រូបង្វឹករបស់ក្លឹបអេភូថងកីឡាលោកអេភូថងបានឲ្យដឹងថាសម្រាប់ជំនួបអ្នកទាំងពីរគឺម្យ៉ាងម្នាក់លោកថាម្នាក់វ័យបុកម្នាក់វ័យក្បាច់ប៉ុន្តែលោកថាអ្នកវ័យបុកមិនឈ្នះវ័យក្បាច់នោះទេលោកថាខ្ញុំគិតថាអ្នកទាំងពីរគឺល្អប៉ុន្តែបើមើលទៅសាច់វាយមិនឈ្នះបើសង្ឃឹមទេព្រោះសង្ឃឹមមានបច្ចេកទេសល្អហើយសង្ឃឹមមិនវ័យបុកតាមការញាក់របស់អេលីតសាន់នោះទេសម្រាប់ខ្ញុំរំពឹងលើបើសង្ឃឹមមានភាគរយឈ្នះច្រើនដោយឡែកអ្នកប្រដាល់ឈឿនល្វីបានអះអាងថាជំនួបរវាងអេលីតសាន់និងបើសង្ឃឹមគឺមានភាពតានតឹងព្រោះអ្នកទាំងពីរសុទ្ធសឹងតែជាជើងខ្លាំងបាននិយាយពីការប្រកួតរបស់អ្នកទាំងពីរគឺម្យ៉ាងម្នាក់អេលីតសាន់ជាកីឡាករបុកហើយអាវុធធ្ងន់ទាំងព្រមទាំងជើងដៃកម្លាំងស៊ូប៉ុន្តែកីឡាករបើសង្ឃឹមជាកីឡាករក្បាច់ហើយមានស្នៀតប្រយុទ្ធល្អបើវាយក្បាច់ពិបាករបស់សង្ឃឹមហើយប៉ុន្តែបើវាយបដូគឺពិបាកស៊ីសងគ្នាណាស់អញ្ចឹងมันអាចប្រហែលបានទេតែយ៉ាងណាឈឿនល្វីថាបើសង្ឃឹមមានប្រៀបជាង60-40มันខុសពីឈឿនល្វីកីឡាករធុនចន្ទៈបានឲ្យដឹងដែរថាបើវិភាគគូទាំងពីរនេះគឺល្អដូចគ្នាប៉ុន្តែស្នៀតរបស់អ្នកទាំងពីរគឺម្យ៉ាងម្នាក់ចន្ទៈថាអ្នកទាំងពីរល្អម្យ៉ាងម្នាក់អេលីតសាន់ជាកីឡាករវ័យបុកប៉ុន្តែបើសង្ឃឹមជាកីឡាករល្អក្បាច់អញ្ចឹងបើវ័យបុកគឺពិបាករបស់អេលីតសាន់ហើយប៉ុន្តែសង្ឃឹមប្រហែលមិនអាចវ័យបុកនោះទេពលគឺសម្រាប់អ្នកទាំងពីរ50-50សូមរំលឹកផងដែរថាឆ្លងកាត់ការប្រកួត4ជុំកន្លងមកនៅក្នុងពូល A កីឡាករសុនរ៉ាគីមបឺតសង្ឃឹមនិងអេលីតសាន់មាន10ពិន្ទុស្មើគ្នាខណៈពុតសម្បូមាន8ពិន្ទុរឿមវណ្ណៈមាន6ពិន្ទុចំណែកមនសាមេតមាន4ពិន្ទុនៅក្នុងសប្តាហ៍នេះវគ្គសន្សំពិន្ទុពូល A ជុំទី5ខ្សែក្រវ៉ាត់ IPCC គុនខ្មែររឿមវណ្ណៈប៉ះមនសាមេតសូនរ៉ាគីមប៉ះពុតសម្បូនិងបឺតសង្ឃឹមប៉ះអេលីតសាន់ក្រៅពីការប្រកួតវិលជុំដណ្ដើមខ្សែក្រវ៉ាត់ក៏មានការប្រកួតមួយទឹក9នាទីសូដាសុជាតប៉ះតៃទូតខំក្លានាងប៉ះសាងហ្វាមកពីប្រទេសថៃនិងគូមិត្តភាពអន្តរជាតិ3ទឹកកីឡាករយេនឌីណាប៉ះឈោកមខុននិងអ្នកលេងកណ្ដាប់ដៃបេតុងថៃធុនរិទ្ធីប៉ះនិងភូថៃ